កងកម្លាំងសន្តិសុខចម្រុះរាប់សិបនាក់របស់ទីក្រុងភ្នំពេញនៅព្រឹកថ្ងៃពុធនេះបានហុំព័ទ្ធនិងបំបែកក្រុមអ្នកតវ៉ាទាមទារឲ្យមានការដោះលែងលោករងឈុនប្រធានសហភាពសហជីពកម្ពុជាដែលត្រូវបានចាប់ខ្លួនដោយសារការអធិប្បាយរឿងព្រំដែននេះជាការតវ៉ាលើកទី4ហើយដែលអាជ្ញាធរអះអាងថាពួកគេមិនបានសុំច្បាប់អនុញ្ញាតពីសាលារាជធានីភ្នំពេញការបំបែកនេះបណ្ដាលឲ្យយុវតី2រូបរងរបួសនៅត្រង់ជើងនិងផ្នែកខ្លះលើផ្ទៃមុខក្រុមអ្នកតវ៉ាដែលមានគ្នាប្រមាណជា20នាក់ជាយុវជននិងអ្នកគាំទ្រលោករងឈុនបានចេញដើរក្បួនការតវ៉ារបស់ពួកគេពីហាងកាហ្វេមួយនៅជាប់នឹងផ្សារអូឡាំពិកដោយមានកាន់ទង់ជាតិប្រទេសកម្ពុជាសម្ដៅទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីបង្ហាញការមិនពេញចិត្តនឹងការចាប់ខ្លួនលោករងឈុនដើរនៅតាមផ្លូវពួកគេបានស្រែកថាដោះលែងអ្នកការពារទឹកដីដោះលែងអ្នកស្នេហាជាតិនិងអយុត្តិធម៌ណាស់ក្រុមអ្នកតវ៉ាដែលស្រែករកយុត្តិធម៌ឲ្យលោករងឈុនទាំងនោះត្រូវបានកងកម្លាំងសន្តិសុខខណ្ឌ7មករានិងអាជ្ញាធរក្រុងផ្សេងទៀតដែលមានខ្លះស្លៀកពាក់ស៊ីវិលបានរារាំងនិងរុញច្រានមិនឲ្យដើរចេញផុតពីតំបន់ពហុកីឡាឋានជាតិអូឡាំពិកដែលនៅក្បែរផ្សារអូឡាំពិកនោះទេក្រុមកងសន្តិសុខមួយចំនួនក៏បានឆក់យកទង់ជាតិនិងបដាជាក្រដាសតូចៗមានរូបលោករងឈុនហើយក្រុមកងសន្តិសុខខ្លះក៏ត្រូវគេឃើញបានប្រើហិង្សាមកលើអ្នកតវ៉ាជាស្ត្រីកញ្ញាសូមេតាអាយុ31ឆ្នាំដែលរងរបួសនៅត្រង់កជើងថ្កល់ទោសចំពោះការប្រើប្រាស់ហិង្សារបស់កងសន្តិសុខមកលើក្រុមអ្នកតវ៉ាហើយថាការប្រើហិង្សានេះជាអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរយើងធ្វើនេះដោយអហង្សាបំផុតយើងអត់មានមករញ៉េរញ៉ៃមកបង្កហង្សាទេតែខាងអាជ្ញាធរគាត់ព្យាយាមរុញច្រានបំពានមកលើពួកយើងជាស្ត្រីគាត់មកចាប់អោសមកចាប់ទាត់គាត់បំពានលើយើងគាត់រំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរខ្ញុំសូមថ្កល់ទោសខ្ញុំមិនអាចទទួលយកបានទេក្រហមនេះមើលដល់បងប្អូននៅពេលកងកម្លាំងសន្តិសុខជាច្រើនអ្នករត់ដេញតាមក្រុមអ្នកតវ៉ានិងហុំព័ទ្ធអ្នកតវ៉ាហើយរុញអ្នកតវ៉ាឲ្យចាក់ចេញពីចំណែកម្ខាងនៃមហាវិថីព្រះសីហនុក្បែររបងវត្តមហាមេត្រីនោះមានការប្រកាសតាមឧបករណ៍បំពងសម្លេងអំពាវនាវឲ្យអ្នកតវ៉ាបំបែកការប្រមូលផ្ដុំដោយថាអាជ្ញាធរមិនឲ្យមានការជួបជុំលើសពីអ្នកទេអាជ្ញាធរនិយាយថាមន្ត្រីសន្តិសុខមួយរូបបានប្រាប់ក្រុមអ្នកតវ៉ាឲ្យបញ្ឈប់ការហែកក្បួនដោយថ្មើរជើងទៀតហើយថាបើមានការប៉ះទង្គិចនោះនឹងមិនមានអ្នកណាទទួលខុសត្រូវទេតែតែនឹងអត់ទទួលខុសត្រូវទេការប៉ះទង្គិចហើយបើតើយើងចង់ហែកចង់លើកបដាជូនទីរស់ច្បាប់ទីអារដ្ឋបាលសាលារៀនជំនាញទី3បងប្អូនថាចង់ហែកចង់លើកបដាលោកវ៉ាន់ចន្ទធឿនអ្នកតវ៉ាមានរូបទៀតនិយាយថាអាជ្ញាធរក្រុងភ្នំពេញមិនគួរណារារាំងអ្នកតវ៉ាដែលស្វែងរកយុត្តិធម៌ជូនលោករងឈុនដែលលោកថាជាអ្នកការពារប្រជាពលរដ្ឋខ្មែរនោះទេលោកថាក្រុមអ្នកតវ៉ានឹងបន្តតស៊ូមតិដោយអហិង្សាទាមទារឲ្យមានការដោះលែងលោករងឈុនទោះបីប្រឈមការចាប់ខ្លួនក៏ដោយនិយាយទៅពួកខាងពួកខ្ញុំនេះគេលែងបារម្ភអារឿងគាត់បើគេចាប់ក៏ចាប់ទៅព្រោះធ្វើដើម្បីវិរៈរបស់មួយអ្នកស្នេហាជាតិដើម្បីទឹកដីទាំងអស់គ្នាដែរបងការតវ៉ារបស់ក្រុមយុវជននិងអ្នកគាំទ្រមួយចំនួនរបស់លោករងឈុននេះធ្វើឡើងគណៈមានការព្រមានរបស់ក្រសួងយុតិធម៌ថាការប្រមូលផ្ដុំណាមួយនៅមុខតុលាការក្រុងភ្នំពេញដើម្បីទាមទារឲ្យមានការដោះលែងលោករងឈុននិងប្រឈមវិធានការច្បាប់ក្រសួងយុតិធម៌បកស្រាយថាការប្រមូលផ្ដុំនោះជាទង្វើមិនត្រឹមត្រូវតាមច្បាប់និងជាការដាក់សម្ពាធលើស្ថាប័នតុលាការចំណែកសាលារាជធានីភ្នំពេញក៏ព្រមានថាអ្នកតវ៉ាទាំងឡាយណាដែលប្រមូលផ្ដុំដោយគ្មានការជូនដំណឹងដល់អាជ្ញាធរក្រុងនោះក៏នឹងប្រឈមវិធានការច្បាប់អធិការខណ្ឌ7មករាលោកនេតស៊ីធុនមានប្រសាសន៍ថាលោកមិនបានដឹងការខ្វាត់ខ្វែងក្រុមអ្នកតវ៉ានៅព្រឹកថ្ងៃពុធនេះទេដោយថាជាសមត្ថកិច្ចរបស់កងសន្តិសុខខណ្ឌខ្ញុំអត់ដឹងរឿងការសន្តិសុខខ្ញុំអត់ដឹងបងបាទខ្ញុំបលិសថាខ្ញុំមិនសន្តិសុខបងលោកលឹមសុភីអភិបាលខណ្ឌ7មករាបដិសេធមិនផ្ដល់ការអធិប្បាយក្នុងការតវ៉ាទាមទារដោះលែងលោករងឈុនជាលើកទី4នេះមានយុវជនម្នាក់ទៀតរកកលខ្យល់គោដោយសាររោងការរុញច្រានគ្នារវាងកងសន្តិសុខនិងក្រុមអ្នកតវ៉ាយុវតីរូបនោះក៏រងរបួសនៅត្រង់ជើងបណ្ដាលឲ្យដើរមិនរួចផងដែរ
លោកអំសំអាតនាយករងទទួលបន្ទុកឃ្លាំមើលសិទ្ធិមនុស្សរបស់អង្គការលីកាដូយល់ថាអាញាធររាជធានីភ្នំពេញអាចចរចាជាមួយក្រុមអ្នកតវ៉ាប្រសិនបើពួកគេប្រមូលផ្ដុំជួបជុំសម្ដែងមតិដោយគ្មានការជូនដំណឹងលោកមានប្រសាសន៍ថាការបង្ក្រាបណាមួយលើក្រុមអ្នកតវ៉ាដោយសន្តិវិធីនឹងធ្វើឲ្យខូចឈ្មោះរដ្ឋាភិបាលកម្ពុជាជាពិសេសអាចធ្វើឲ្យបាត់បង់ការគ្រប់គ្រងខាងពាណិជ្ជកម្មរបស់ប្រទេសនៅប្រចាំលោកនិងសហភាពអឺរ៉ុបអញ្ចឹងទៅអាការដែលយើងមិនអនុញ្ញាតឬក៏បង្ក្រាបមិនឲ្យមានការជុំជុំប្រមូលផ្ដុំដោយសន្តិវិធីហើយដោយប្រើប្រាស់នៅអំពើហិង្សាអាហ្នឹងខ្ញុំគិតថាវាជាស្ថានភាពមិនល្អដែលគេគិតថាសេរីភាពនៃការជុំជុំការប្រមូលផ្ដុំហ្នឹងត្រូវបានទៅបិទបន្ថែមទៀតបើតាមលោកអំសំអាតមានការខាត់ខ្លួនពលរដ្ឋចំនួន4នាក់ដែលជាកម្មករអាជីវករនិងអ្នករត់ម៉ូតូកង់3និងប្រសង់8អង្គដែលនិមន្តមកពីខេត្តបាត់ដំបងដើម្បីចូលរួមតវ៉ាទាមទាររកយុត្តិធម៌ឲ្យលោករងឈុនការខាត់ខ្លួននេះធ្វើឡើងកាលពីយប់ថ្ងៃអង្គារ VOA មិនអាចសុំការអធិប្បាយពីលោកសរថេតស្នងការនគរបាលរាជធានីភ្នំពេញបានទេដោយទូរស័ព្ទលោករោគ្មានអ្នកទទួលលោករងឈុនជាអ្នកតាមដានបញ្ហាព្រំដែនជាច្រើនឆ្នាំមកហើយលោកត្រូវបានចាប់ខ្លួននៅយប់ថ្ងៃសុក្រទី31ខែកក្កដានៅគេហដ្ឋានរបស់លោកក្នុងទីក្រុងភ្នំពេញចំពោះការអធិប្បាយនានារបស់លោកពាក់ព័ន្ធនឹងការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមនៅខេត្តត្បូងឃ្មុំមេដឹកនាំសហជីពរូបនេះត្រូវបានចោទប្រកាន់ថាបានប្រព្រឹត្តបទល្មើសជាក់ស្ដែងនិងញុះញង់បង្កឲ្យមានភាពវឹកវរក្នុងសង្គមដោយយោងតាមមាត្រា495នៃក្រមព្រហ្មទណ្ឌកម្ពុជាបទចោទនេះត្រូវបានគេរិះគន់ថាប្រើប្រាស់ជាញឹកញាប់ដើម្បីបំបិទសម្លេងអ្នករិះគន់ក្នុងប្រទេសរាជការពារិជ្ជនីភ្នំពេញខ្ញុំហុលរស្មី VOA